ជំរាបសួរក៏ដូចជាសួស្តីទៅដល់បងប្អូនដែលជា fan របស់ Mr. KA ទាំងអស់គ្នាក៏សូមអធិស្ឋានផងដែរសម្រាប់មិនបានបង្ហោះវីដេអូនៅក្នុង channel មួយនេះមូលហេតុធំបំផុតនោះគឺដោយសារតែ YouTube វាបានចាប់ជាមួយនឹងវីដេអូរបស់ admin ដោយសារតែបងប្អូនយើង comment ថា admin ដាក់ថែម admin ផុសទៀតផុសទៀត admin ដាក់ប្រម៉ូវីដេអូកំ្លែងកំ្លែងយកមកត្រូវចូលសលេងហ្នឹងមានណាឥឡូវគេចាប់ជប់ copyright របស់គេបាត់ទៅហើយហើយត្រូវបានបិទរយៈពេល3ខែបន្ទាប់ពីបិទរយៈពេល3ខែអត់មានគិតថាប្រហែលជាជាប់អវីដេអូកំ្លែងកំ្លែងហ្នឹងខ្ញុំក៏បានលុបវីដេអូកំ្លែងហ្នឹងចេញអស់ទុកតែវីដេអូដែលថាវីដេអូដែលស៊ីនវីដេអូមែនស៊ីនវីដេអូលក្ខណៈថាដែលយើងមិនមែនជាប់របស់គេវិញវិញមកដាក់វីដេអូបែកយើងកាត់ខ្លីៗតិចៗយកមកដាក់ពេលនោះនៅតែស្នើមិនបានទៀតឥឡូវវាជាប់3ខែបន្ថែមទៀតវាឡើង6ខែចឹងវាឲ្យយើងថតវីដេអូខ្លួនឯងបាទហើយវីដេអូនេះគឺខ្ញុំទៅលេងនៅខាងកោះនរៀលបងប្អូនទាំងអស់គ្នាដែលគេទើបតែធ្វើថ្មីបាទកោះនរៀលនឹងគឺស្អាតមែនទែននេះថតទៅថតមកឃើញប្រូនេះធ្លាប់ស្គាល់បងប្អូនប្រូនេះខ្ញុំដូចធ្លាប់ស្គាល់ខ្ញុំស្គាល់គេប៉ុន្តែគេមិនស្គាល់ខ្ញុំខ្ញុំដើរកាត់មុខគេគេមិនស្គាល់ខ្ញុំទេប៉ុន្តែខ្ញុំស្គាល់គេចឹងណាយើងដោយសារយើងមិនមែនជាតារាល្បីបាទបាននិយាយអំពីខាងកោះនរានឹងវិញបងប្អូនគឺស្អាតមែនទែនគេទើបនឹងចាប់ផ្ដើមធ្វើហើយមិនទាន់ហើយ 100% ទេនៅសាងសង់ច្រើនទៀតប៉ុន្តែនៅតែមានមនុស្សនាំគ្នាទៅដើរលេងនៅកន្លែងហ្នឹងដោយសារតែទេសភាពមើលទៅគឺស្អាតជាប់ជាមួយនឹងដងទន្លេមេគង្គរបស់យើងហើយខែនេះមើលទៅទឹកបាទគឺថ្លាយងតែម្ដងបាទបើសិនជាចុះមួយវិញគឺត្រជាក់ស្រួលមែនទែនបងប្អូនទាំងអស់គ្នាហើយនេះតាមដងទន្លេហ្នឹងគឺគេធ្វើលក្ខណៈសួនច្បារមានកន្លែងអង្គុយលេងមានអីចឹងទៅគឺល្អមែនទែនហើយយើងអាចមើលឃើញឆ្លងទៅដល់ខាងកោះពេជ្រហើយជាពិសេសហ្នឹងគឺមានទូកបងប្អូនទាំងអស់គ្នាគឺទូកនេះគឺគេដាក់លក្ខណៈភ្ញៀវដែលចង់ឡើងទៅលើទូកហ្នឹងបរិភោគអាហារហើយជិះទៅមកដើរលេងចឹងទៅភាគច្រើនគឺភ្ញៀវបរទេសគាត់ចូលចិត្តជិះទូកហ្នឹងហើយទូកគេហ្នឹងគេមានចាក់ចម្រៀងចាក់អីបត់អីប្រុសទៅតាមហ្នឹងទៅអេដមីនហ្នឹងគឺបានទៅលេងគឺប្លែកភ្នែកមែនទែនអេដមីនខានទៅដើរលេងនៅខាងភ្នំពេញយូរដែរហើយដោយសារតែអេដមីនហ្នឹងសុខណាស់នៅខាងភ្នំពេញទេប៉ុន្តែអេដមីនដំបូងឡើយហ្នឹងបានស្រស័តអណ្ដែតណាបើព្រមលិខិតរុញច្រានធ្លាក់មកដល់ស្វាយរៀងបងប្អូនហើយឥឡូវគឺយើងនៅស្វាយរៀងហើយនៅពេលដែលយើងទំនេរពីការងារចឹងទៅយើងទៅលេងនៅភ្នំពេញនៅខាងសុខណាស់អេដមីននេះក៏បាននាំគ្រូសាអីទៅលេងនៅខាងកោះនរានឹងតិចទៅដែលគេទើបតែធ្វើនឹងបាននេះទេសភាពនៅលើគឺដោយសារតែគេអត់ទាន់ធ្វើហើយទេភាគច្រើនសិតតែអាគីហើយដីនេះបងប្អូនហើយការអេដមីននៅទូចទូចវិញដីទៅនេះគឺសិតតែព្រៃត្រែងបងប្អូនព្រៃត្រែងព្រៃអំបោសព្រៃអីហ្នឹងហើយសិតតែស្មៅវាគេដាំលហុងដាំពោដាំអីទេនេះគ្មានមនុស្សអីទេប៉ុន្តែបន្ទាប់ពីការអភិវឌ្ឍមកកាន់តែជឿនលឿនទៅធ្វើឲ្យកន្លែងនេះคล้ายទៅជាតំបន់ដ៏រុងរឿងមែនទែនហើយបើនិយាយពីដីវិញមិនទេថ្លៃថ្លៃណាស់បងប្អូនហើយដីនេះឡើងថ្លៃសាហាវដីតាមតំបន់ជាប់មាត់ទន្លេហ្នឹងគឺថ្លៃថ្លៃមែនទែនពីដើមឡើយដូចអត់មាននិយាយអញ្ចឹងគឺសិតតែព្រៃត្រែងទេគ្មានពីណាមកនៅទេហើយក៏មិននឹកស្មានថាវាអភិវឌ្ឍខ្លាំងអញ្ចឹងដែរហើយអក្រយើងកន្លែងមកមើលហ្នឹងគឺសិតតែមនុស្សដែរបងប្អូនអេដមីនបានចេញពីកោះនរាហ្នឹងទៅខាងវុកមុខវាំងម្ដងដល់ពេលទៅដល់មុខវាំងហ្នឹងខាងអ៊ីអ៊ីអ្នកលក់របស់
ូបលក់សាច់គោអាំងលក់ប្រហិតអីចឹងណាគាត់ថាអើយមនុស្សនៅមុខវាំងឥឡូវលែងសូវមានហើយគេនាំគ្នាទៅលេងកោះនរៀលបាទបងប្អូនទាំងអស់គ្នាបាទឈ្មោះក៏ប្រដែរកោះនរៀលបងប្អូនហើយគឺអភិវឌ្ឍមែនទែនផ្លូវធំធំហើយមនុស្សជិះដើរលេងសប្បាយទាំងគូទាំងគូបាទហើយនេះគឺធ្វើជាលក្ខណៈដូចជាកោសមុទ្រទឹកដោះអញ្ចឹងហើយបងប្អូនទាំងអស់គ្នាបាទមានមនុស្សទាញមានអីអញ្ចឹងទៅហើយមើលទៅស្អាតម្យ៉ាងដែរនេះគេអត់ទាន់រៀបចំហើយបើសិនជាគេរៀបចំហើយទៀតគេដាក់ភ្លើងពណ៌គេដាក់អីផ្សេងផ្សេងគេនឹងលម្អអីផ្សេងផ្សេងច្រើនទៀតគឺកាន់តែស្អាតហើយបងប្អូនបើចង់ឲ្យស្រស់ស្រាយទៅលេងកោះនរាទៅបងប្អូនគឺអារម្មណ៍ស្រស់ស្រាយមែនទែនខ្យល់ត្រជាក់ពីមាត់ទន្លេមេគង្គរបស់យើងហ្នឹងហើយខែនេះទៅដូចអត់មាននិយាយនឹងទឹកថ្លាយងយើងអាចអង្គុយមើលទឹកបើយើងអាចចុះមួយបានក៏បានដែរនេះហើយនៅលើកោះនរាហ្នឹងគឺកន្លែងក្មេងលេងមិនខ្វះទេអ្នកដែលមានកូនតូចតូចគឺសប្បាយមែនទែនបាទជាពិសេសអាឡាននេះអាឡានបើកឡានបុកគ្នានេះអេដមីនបានជិះដែរអូកាច់ចកោតជ្រែពេញហ្នឹងបងប្អូនសប្បាយណាស់ហើយមើលទៅនេះគឺមនុស្សកុះកោមែនទែនអត់មានថាដាច់ទេមនុស្សមកកុះកោមែនទែនគេទៅតែចាប់ផ្ដើមបើកហើយនិយាយទៅគឺស្អាតគឺគេរៀបចំបានស្អាតល្អមែនទែនបាទនៅលើកោះនរៀនហ្នឹងគឺចាប់ផ្ដើមអភិវឌ្ឍខ្លាំងទៅខ្លាំងទៅហើយបងប្អូនពេលខ្លះយើងនៅតែស្រុកស្រែយើងអត់ដឹងយើងឃើញតែស្រូវឃើញតែគោឃើញតែកបីយើងអត់ទាន់ទៅដល់កន្លែងដែលគេអភិវឌ្ឍនោះគឺយើងគិតថាប្រទេសយើងអត់មានការអភិវឌ្ឍអីទេប៉ុន្តែនៅពេលដែលយើងទៅវិញឃើញអញ្ចឹងគឺប្លែកភ្នែកមែនទែនហើយមិនមែនសម្រាប់តែកោះនរានោះទេដែលមានការអភិវឌ្ឍបែបនេះនៅតាមតំបន់ផ្សេងផ្សេងទៀតនៅជុំវិញភ្នំពេញនៅតាមបណ្ដាខេត្តផ្សេងផ្សេងទៀតជាច្រើនបងប្អូនទាំងអស់គ្នាគឺមានការវិវត្តកាន់តែជឿនលឿនទៅផ្លូវក៏ចាប់ផ្ដើមធ្វើកាន់តែស្អាតអាគារក៏មានកាន់តែច្រើនហើយមនុស្សក៏មានកាន់តែច្រើនការដើរកំសាន្តលេងក៏កាន់តែច្រើនហើយបងប្អូនយើងនៅពេលដែលយប់ឡើងគាត់ទៅនេចេញពីការងារមកគាត់ចេញមកគាត់មកដើរកំសាន្តលេងនៅលើកោះនរានេះប្រហែលជា1ម៉ោង2ម៉ោងតែគាត់ចេញដំណើរទៅផ្ទះវិញនៅធ្វើអារម្មណ៍របស់គាត់នឹងស្រស់ស្រាយចេញពីការងារមកចឹងគឺច្រើនមែនទែនបងប្អូនហើយណាមួយទៀតកោះនរានឹងគឺយើងអាចវៀងពីផ្លូវជាលេខ1ហ្នឹងកន្លែងច្បារអំពៅហ្នឹងកុំឲ្យស្ទះភិកច្រើនគឺជិះតាមនឹងដែរក៏មានអ្នកជិះច្រើនដែរដោយសារតែគេវៀងគេខ្លាចស្ទះនៅម្ដុំច្បារអំពៅហ្នឹងយើងនៅស្រាប់ហើយនឹងច្បារអំពៅតែចាប់ល្ងាចឡើងអីហ្នឹងគឺស្ទះខ្លាំងមែនទែនបាទហើយយើងមកនេះអាកន្លែងគេជិះលើទឹកនេះទីនេះបងប្អូនយើងបាទហើយអ្នកលក់អ្នកដាក់អាឧបករណ៍លេងទាំងអស់ហ្នឹងគឺដាច់មែនទែនបងប្អូនណាឈរចាំឈរចាំតរាប់លុយទៅគឺមនុស្សមកជិះមិនដាច់ទេបាទនេះអេដមីនទៅមិនមែនសៅអាទិត្យទៀតបើសិនជាចំសៅអាទិត្យទៀតគឺមិនដឹងថាមនុស្សច្រើនប៉ុណ្ណានោះទេគឺដឹងតែមនុស្សកក់កុញតែម្ដងបងប្អូនអើយស្អាតមែនទែនអរគុណបងប្អូនទាំងអស់គ្នា